បាទសួស្តីបងប្អូនបងអានេះគឺគីឡូ3 4បាទ3 4បាទបន្ទីឈើសូដាតាមកញុំមកតអោយមកធុនមកធុនល្អធុនធុននឹងកដាខ្ពស់ធុនហើយនឹងឆារ៉ាប់ពីមកពោតបាទស្ដាំមកពោតស្ដាំមកអាយយចូលមុខមួយហើយបាទហើយប៉ះសេហានបាទ3 4នេះល្អមើលដូចគ្នាបាទគូនេះភ័យច្បិតស្រីវិទ្យាឈើមិនប្រហែលគេបិទស្រីវិទ្យាឈើអត់ហ៊ានបើកបើកងាប់គោក្បីអស់អូបាំងពីឆារ៉ាប់វិញធុនដាក់ធំធំហ្នឹងបាំងពីហ្នឹងឥឡូវស៊ីចេញពីហានបាទថៃប្លោះដាល់សូដាចាប់ស្អាតណាស់ទីឈើវៃជួបបាំងមកធុនមកគ្របតលាក់ល្អណាស់បាទណែនបាទលពង1 0បាទមួយបាទមកទៀតបាទចំខ្សែទៀតបាទចំខ្សែទៀតបាទអាយយ2 0បាទ2 0ដឺមីវៃលើបាំងចូលដៃទៀតបាទពង3ហើយបាទ3 0បាទ3 0ហើយបាទលឿនណាស់បាទតើអត់ញ៉ាំកែកោទេគឺស៊ីឲ្យតើលឿនលឿនណាស់បាទឡមហើយបាទពីឈ្មោះហានបាទហានវៃពីប្លុកដាល់តាខ្ញុំកាត់បានទីជើកែឲ្យឡងឡងសូដាអត់ស៊ីមកពតទេជាប់បាំងមួយទៀតអូបាទតាមជាប់ទៀតបាទអូហូបាទនិយាយបត់ទៅជាប់បាំងគេក្រមបាទឡងវិញ4 0 4 0ហើយបាទអូខ្សែត្រង់ទៀតទៅលើអូជាប់បាំងដូចគ្នាបាទលោពងបាទពង1 4ទីជើកាត់ត្រូវមកគ្រាប់មិញល្អណាស់បាំងណែនបី8បាំងអូអំទីជួយបំបាច់បាំងទៅក្រៅបាទឥឡូវពងបាទពង2 4បាទ2 5បាទបាច់ក៏ក្លឹកបាំងមកនេះអូទៀតបាទស៊ីសូដាមកម៉ៅបោះស្អាតអត់ទេអាទៅលេងហ្នឹងឡងឡងដីសុតខាងលើបាទបួន2ដោបាទជាប់ទៀតកែបានឡងឡង2 2វាយកដៃទៅក្រៅបាទអូច្បាស់សូដាច្បាស់ទៀតលេទៀតបាទសូដាទៅទៀតលេបាទនេះស្គួយខ្លាំងទៀតខ្សែត្រង់អត់ស៊ីទេឡងឡងលៀនហើយដីសតបាទប៉ះសេចូលបាទឥឡូវពង5មក7បាទអូបាំងវៃបាំងណែនជិះបាំងទីឈើវិញកែបានពីឈ្មោះធំវិញស៊ីលឿនលឿនហ្នឹងអើ
ចេញក្រៅដីសុតបាទមកធុញបាទខ្សែត្រង់ស៊ីបាត់ហើយបាទអូល្អណាស់បាទខ្សែត្រង់មកគ្រប់នេះបាទឥឡូវពងបាទ6បាទតើយកចំសុតណាឡងឡងទៅលើស្អាតណាស់បាទមកប្រឡោះបាទម៉ាត់ឡោះណាបាទលោកពង2 6បាទ2 6ដូម៉ោស្វីខ្វីទៅក្រៅទៀតបាទសូដាស្វីឡោះទៀតបាទហើថៃរេរេទៅពិបាកចាប់ហ៎ស្វីគាត bẹt băng tới ក្រៅ tiệt ba ăn ơi pael sui ba đây là phục 3 ba 3 6 ba xi xi một crop ba nó sẽ sna chụp tới tiệt ba xi chỉnh 2 làm trái ba ចេញក្រៅបាទយកវិធីពីហានដល់មកចំខ្សែល្អណាស់បាទចេញទៀតទីស៊ីស៊ីអូសូដាវៃចេញនោះទៀតទៀតដូចគ្នាបាទសងទៅសងមកដៃសុតបាទលោកពង4 4 6បាទលៀនបាទអឺស៊ីមួយទៀត5បាទអូណាស្ពីងយ៉ៃល្អបាទយោស៊ីទៀតបាទអូស្មើបាទស្មើហើយបាទចាញ់ចាញ់ក្រៅបាទអូលបើកបាំងអស់ហើយបាទដល់ហើយបាទជិះរត់មែនបាទលើបាំងទីឈើទៀតបាទដាច់បាំងអត់លេងបាទយោយដេញនឹងដាច់បាំងសូដានេះបាទអូណែបាទចូលមកហើល្អមែនទេមកស្រីសូដានេះបាទឡពង7ទេបាទអំពលហើយចូលមករៀបរោរៀបរោចាប់ស៊ីម្ដងទៀតបងអញ្ចឹងសូដាវ៉ៃស៊ីស៊ីបាត់ហើយបងអូយប៉ែលទៀតហើយបាទ8ហើយបាទស៊ីគាត់ឡើង8ទៅ6បាទជាប់នឹង6បាទដល់ដូលីងមួយសិនបាទដូលីងមួយបាទក
គេឥឡូវយ៉ាដូកោឲ្យខ្ញុំពោតចាប់កដាលវិញមកទូចវិញចៃបាត់ពោតចាប់ស្អាតវិញបាទឡងឡងលៀនហើយបើយកដៃបាទបើយកដៃបាទទៅទៀតបាទអើអើកែបានអូហូបាទកែបញ្ចូលបើមានអីទៀតបាទស៊ីទេឡងឡងទៅលើម៉ាត់សាយឡងណាឈ្មោះធុនបងអត់ឆ្លងទៀតបាត់ចាយសវិជ្រណាខាងនេះបង8 6ដូនណាបងលើលើបងអូលើខ្ពស់ណាស់បងធូននេះមកនេះអូឃើញកិច្ចកិច្ចទៅបងលើលើដូចគ្នាបងលៀនហើយចូលស្មោះទៀតអូដីសត់បងយើយមកប្រឡោះបាល់យូមកបាត់ពីឡាំចាយម៉ែអូហើយចេញក្រៅធ្វើបានល្អទៅស្វីបងចូលមកមួយទៀតបាទឥឡូវពង7 8បាទទៅទៀតបាទអូយម៉ាត់ដល់ហើយម៉ាត់តេវ៉ាឡេទៀតពីសូដាបាទតែដូចគ្នាបាទតែទៅតែមកអូចូលមុខយ៉ាងមួយទៀតបាទអាយយក្រាបទាន់មកចូលខ្នងបាចេញក្រៅបាទបង8ស្មាបាទ8ស្មាបាទអាយយធ្ងន់ធ្ងន់ណាស់បងចេញបាទតែយើយសុហានយត់បានបាទទីក្លឹបអូណាស់មកឆ្រាប់មកវៃលិចលិចមកអូបិសាបិសាឆ្លងពេលទស្សនាជីវបន្ត8ស្មើបាទថៃទៅចំទីឈើចាប់ស្អិតណាស់បាទឡងឡងទៅលើបាំង2បែកបាំងទៅក្រៅទៀតហើយបាទទស្សនាជីវបន្តទៀតបាទសូដាចំឆ្រាប់អត់ប៉ះទេស្អាតណាស់បងលើលើចូលមកដាក់កញ្ញូងប៉ះតបូលបងហើយបាទចេញក្រៅទៀតបាទ
អូស៊ីសេរីមកគ្រាប់បាទ9បាទ9ទៅនឹង8បាទឡើងមកគ្រាប់ទៀតបាទសូដាមកគ្រាប់ទៀតបាទតែបលេបែកបាំងទៀតបាទដាក់3ដាក់3បាក់ដៃបាក់ជើងហើយបាទចេញក្រៅអើយចូលបាទស្មើ9ស្មើ9បាទប៉ងដល់ក្រោយបាទដាក់ប៉ងដាក់បាំងឲ្យបាំងនេះបាទបែកបាំងទៀតបាទយូយបាទពួក10ឯងបាទ10ទៅ9ហ្នឹងអូឡងឡងអូតើយាបាទដីសុតបាទជាប់បាំងមួយទៀតបាទពង11បាទ11ទៅនឹង9បាទមកទៀតហើយពីសូដាចំចារ៉ាប់ចាប់ស្អាតម៉ាត់ស្រីត្រង់ល្អណាអឺស៊ីមកគ្រប់ទៀតបាទគំទុកឲ្យបាទ10ទៅ11ទៅទៀតបាទបាំងទៀតបាទបាយរហូតបាំងនេះបាទចោះចោះលើបាទអត់មានណាយោបាទអត់យោបាទមកទៅយោបាទគេលុយនិយមមែនទេមករកនេះ10 11បាទចេញក្រៅបាទចេញពីសូដាចេញក្រៅពង12បាទ12 10បាទបត់ពេកបត់លងចេញបាទជាប់ទៀត13បាទ13 10បាទអាយូយបាំងធំទៀតទៀតជឿបាទមកទៀតអាពីសូដាបាទខ្សែត្រង់បញ្ចូលស៊ីហើយបាជាប់មកគ្រាប់បាទ11បាទ11 13បាទទៅទៀតហើយតាកទៀតបាទដាក់តាកបាទ
្នេះតស្វីច្រើនណាស់ណាចេញក្រៅហើយល្អណាស់ចេញទៀតបាទអត់បានពងទេបាទចេញយីមកធុញបាទអាយយស្ដាយបាល់ណាបាទបន្ទុកបាទ13 11 បាទលឺមែនបាទដៃសត់បាទបលីទៀតបាទអឺស៊ីមកគ្រប់ទៀតបាទ14បាទ14ហើយបាទស្វីគាត់ល្អអញ្ចឹងបាទសូដានេះនៅតែល្អថៃរេចកស្វីគាត់បាទមួយទៀតអូយហាហាអើបាយអឺបាយខ្លួនល្អណាស់បាទលេបាទ12 14បាទ12 14ហើយបាទអឺលេបាទបាល់កំពុង13 14បាទអូបាទមកលេបាទកុំបលេបន្ទុកបាទគិតឃើញបាល់បាទគិតឃើញបាល់រៀងខ្លួនគិតទេឆ្មាត់ធន់ទេទៅបាល់បាទចារាប់ទេខោបាល់ត្រូវបលេអើបាទសេចក្ដីមកសំស័យបាទខៀលហើយបាំងឈ្មោះពោតចិត្តឈឹងបាទចំមកពោតចាប់ស្អាតណាស់បាទមានឱកាសលឺសតបាទចេញក្រៅបាទហើយចេញក្រៅកែបានអូខេសេចក្ដីបាទបីប្លោះបាំងស្មាត់ធុនមកសេចក្ដីបាទចេញជំនេះគឺបាននៅខាងបន្ទាយឈើបាទលទ្ធផលគឺ15-12បាទអរគុណច្រើនបាទ